ាសារថ្មី promotion ពិសេសទស្សនាវីដេអូដល់ចប់ Note10 Plus 5G ចូលស្តុកថ្មីហើយអីវ៉ាន់ស្អាតបាទតម្លៃពិសេសជូនបងប្អូនគ្នាជាមួយនឹងត្រកូល Note10 Plus 5G RAM 12GB 256GB ម៉ាស៊ីនធានាមួយខែថែមដុំស៊ីមស្គីនសមសេវាដឹកជូនបងប្អូនដល់ផ្ទះម៉ាស៊ីនស្អាតគឺស្អាតធានាការបញ្ចុះតម្លៃជូនបងប្អូនត្រឹមត្រូវជាមួយនឹងការទិញកញ្ចប់អនឡាញតម្លៃនៅហាងផ្សេងតម្លៃដឹកផ្ញើជូនពិសេសឲ្យស្អាតទៀតថែមដុំបាទ original ជូនថែមជូនស្គីន UV ថែមជូនកាសដល់ជូនធានាមួយខែកដោនុសាវរីយ៍បន្ថែមតម្លៃល្អមែនទែនបងប្អូន Note 10 Plus 5G កាមេរ៉ាកប់ទាំងកាមេរ៉ាមុខកាមេរ៉ាក្រោយប្រើបានល្អស្តុកថ្មីមកដល់ហើយ admin សូមធានាឲ្យ advance ស្អាតក្រិត A+RAM 12256របស់កូរ៉េមិនមែនស៊ី1ហើយក៏មិនមែនស៊ី2ដែរប្រភេទនេះគឺកូរ៉េ 5G បាទបានន័យថាមិនមែនស៊ី1ធ្វើស៊ី2ទេឥឡូវនេះគេផ្សាយច្រើនពាក់ព័ន្ធនឹងស៊ី1អាមេរិកស៊ី2របស់កូរ៉េតែ admin ផ្សាយជូនបងប្អូនត្រឹមត្រូវប្រភេទស៊ី2គឺស៊ី2ស៊ី1គឺស៊ី1អត់យកតែកែជើងស៊ីមហើយប្រាប់បងប្អូនថាប្រភេទនឹងស៊ី2ទេកូរ៉េស៊ី 100% 5Gមកសិនស្អាតណាស់បងប្អូនធានាឲ្យមួយខែរាល់ប្រម៉ូសិនអាចសាកសួរសម្រាប់ការដឹកផ្ញើជូនទាំងអស់គ្នាបើអាចសាកសួរបានជាមួយនឹងការបញ្ចុះតម្លៃមានធានាជូនតាមត្រូវមកសិន grade A ស្អាតគឺស្អាតការបញ្ចុះតម្លៃនេះគឺមាននៅក្នុង Telegram ខាងក្រោមអាច add Telegram អ្នកមួយដើម្បីសាកសួរជាមួយនឹងការបញ្ចុះតម្លៃជាមួយនឹងប្រម៉ូសិននៅហាងមានការធានាមានការដឹកផ្ញើជូន25ខែក្រោមសម្រាប់ Note 10 Plus 5G បោះកូរ៉េធានា grade A plusតម្លៃល្អបងប្អូនមកឲ្យតន់ស្តុកមានកំណត់ចំនួនក៏មានកំណត់តម្លៃនេះហ៊ូថ្លៃមែនតើដុំសាក់ស៊ីនស្គីនសមកាសស្គីន UV ធានាជូនបងប្អូនដល់តែមួយខែកដោ5មុខបញ្ចុះជូនបងឲ្យបញ្ចុះទៀតសម្រាប់កូរ៉េនេះតម្លៃល្អ Note 10 Plus 5G ធានាបងប្អូនមួយខែគ្រប់លេខចុចបេះដូងចុចឡាយជាសៀងអរគ្នា